សួស្តីលោកអ្នកនាងជាទីមេត្រីខ្ញុំបាទហាសានសូមជម្រាបសួរពីរដ្ឋធានី Washington សហរដ្ឋអាមេរិកយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធីផ្សាយសារព័ត៌មាន The Cambodia Daily ដែលផ្សាយតាមបណ្ដាញសង្គម Facebook YouTube និងនៅលើគេហទំព័រជាភាសាខ្មែរសម្រាប់យប់ថ្ងៃពុធទី21ខែកញ្ញាត្រូវជាថ្ងៃ11រោចខែផុតរបត់ឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566គ្រិស្តសករាជ2022ជាបឋមសូមជូនមេតិការព័ត៌មានសំខាន់ៗប្រចាំថ្ងៃក្រសួងការពារជាតិថាប្រទេសកម្ពុជានឹងបំពាក់គ្រាប់មីស៊ីលក្រោយមូលដ្ឋានទ័ពសមុទ្ររៀមធ្វើទំនើបកម្មរួចក្រុមអ្នកឃ្លាំមើលសង្គមថាការស្នើឲ្យជួយសម្រួលដល់ជនជាតិវៀតណាមខុសច្បាប់អាចរស់នៅប្រទេសកម្ពុជាគឺជាការរំលោភអធិបតេយ្យជាតិលោកកឹមសុខារដ្ឋាភិបាលបើកឲ្យគណៈបកភ្លើងទៀនធ្វើសកម្មភាពនយោបាយទោះបីដឹងថាបកនេះជារបស់លោកសំរងស៊ីក្តីបទវិភាគតើពលរដ្ឋត្រូវចូលរួមតស៊ូបែបណាដើម្បីទទួលបាននីតិរដ្ឋពិតប្រាកដសហគមន៍ភូមិក្បាលរមាសអះអាងថាក្រុមហ៊ុនចិនស៊ីវហ្គិចលួចចូលកាប់ព្រៃឈើក្នុងសហគមន៍ក្រសួងការងារប្រកាសកំណត់ប្រាក់ឈ្នួលអបបរមាសម្រាប់កម្មករនិយោជិតផ្នែកវាយនភ័ណ្ឌចំនួន$200សម្រាប់ឆ្នាំ2023មេដឹកនាំពិភពលោកចាប់ផ្ដើមស្កោតទោសមេដឹកនាំរុស្ស៊ី Vladimir Putin នៅឯមហាសន្និបាតអង្គការសហប្រជាជាតិរួមនឹងកម្មវិធី Idea Talk ជាបន្តទៅទៀតនេះខ្ញុំបាទហាសានសូមជូនព័ត៌មានពិស្ដារដ្ឋមន្ត្រីក្រសួងការពារជាតិប្រទេសកម្ពុជាលោកឧត្តមសេនីយ៍ទាបាញ់អះអាងថារាជាណាចក្រកម្ពុជានឹងបំពាក់គ្រាប់មីស៊ីលក្រោយពេលដែលមូលដ្ឋានទ័ពសមុទ្ររៀមត្រូវបានធ្វើទំនើបកម្មរួចក្រុមអ្នកឃ្លាំមើលនិយាយថានេះជាសញ្ញាបង្ហាញកាន់តែច្បាស់ថាមូលដ្ឋានកងទ័ពជើងទឹកសមុទ្ររៀមស្ថិតក្រោមកិច្ចសហប្រតិបត្តិការជាមួយនឹងកងទ័ពចិនរដ្ឋមន្ត្រីការពារជាតិលោកទាបាញ់បានលើកឡើងក្នុងពិធីទទួលសម្ភារៈយោធាដែលជាជំនួយពីមហាអំណាចកុម្មុយនីសចិននៅតំបន់វឹកវើនភ្នំជុំរីករាយខេត្តកំពង់ឆ្នាំងកាលពីថ្ងៃទី20ខែកញ្ញាឆ្នាំ2022នេះថាបន្ទាប់ពីប្រទេសកម្ពុជាធ្វើឲ្យទំនើបនៅមូលដ្ឋានសមុទ្ររៀមរួចប្រទេសកម្ពុជានៅមានភារកិច្ចដ៏ស្មុគស្មាញជាច្រើនទៀតដូចជាបញ្ហាជួសជុលរោងជាងបញ្ហាកាន់កាប់និងប្រើប្រាស់នាវាទំនើបដែលនឹងត្រូវបានបំពាក់នាពេលខាងមុខនេះលោករដ្ឋមន្ត្រីការពារជាតិទាបាញ់លើកឡើងថាពាក់ព័ន្ធនឹងអាវុធទំនើបទាំងនេះមិនមែនជារឿងដែលចេះតែអាចមើលនឹងភ្នែកឬចេះតែប៉ាន់ស្មានបានងាយនោះទេព្រោះថាអ្វីគឺត្រូវប្រើប្រព័ន្ធអេឡិចត្រូនិកទាំងអស់ហើយបញ្ហាទាំងអស់នេះគឺត្រូវជំរុញឲ្យប្រទេសកម្ពុជាចេះប្រើអាវុធជំនួយទាំងនោះឲ្យបានស្ទាត់ជំនាញផងដែរការអះអាងនេះធ្វើឡើងបន្ទាប់ពីប្រទេសកម្ពុជាបានទទួលជំនួយសម្ភារៈយោធាពីមហាអំណាចកុម្មុយនីសចិនជាបន្តបន្ទាប់ក្រោយពីមានការសង្ស័យថារាជរដ្ឋាភិបាលបានអនុញ្ញាតឲ្យចិនបោះទីតាំងយោធារបស់ខ្លួននៅសមុទ្ររៀមក្នុងខេត្តប្រស័យអនុសប្តាហ៍ថ្ងៃនេះកាលពីថ្ងៃទី20ខែកញ្ញាឆ្នាំ2022ក្រសួងការពារជាតិនៃសាធារណរដ្ឋប្រជាមានិតចិនបានប្រគល់សម្ភារៈយោធាមួយចំនួនធំដូចជារថយន្តជាដើមដែលជាជំនួយឥតសំណងដល់ក្រសួងការពារជាតិប្រទេសកម្ពុជាស្ថិតនៅមជ្ឈមណ្ឌលវឹកវើនកងរាជអាវុធហត្ថភ្នំជុំរីករាយស្រុកសាមគ្គីមានជ័យខេត្តកំពង់ឆ្នាំងប្រធានវេទិកាពលរដ្ឋលោកកឹមសុខបានប្រាប់សារព័ត៌មាន The Cambodia Daily នៅថ្ងៃនេះថាការលើកឡើងរបស់លោកទាបាញ់គឺជាការបង្ហាញសញ្ញាកាន់តែច្បាស់មួយកម្រិតទៀតដែលពួកគាត់ស្ទើរតែពិបាកប្រកែកខ្លាំងណាស់ថាមូលដ្ឋានកងទ័ពជើងទឹករៀមមិនពាក់ព័ន្ធនឹងកិច្ចសហប្រតិបត្តិការជាមួយនឹងកងទ័ពចិននោះលោកកឹមសុខអះអាងថាក្នុងស្ថានភាពសេដ្ឋកិច្ចប្រទេសកម្ពុជាដែលដឹកនាំដោយបរិះខ្លាំងលោកហ៊ុនសែនបច្ចុប្បន្ននេះគ្មានលទ្ធភាពឯណាទៅធ្វើទំនើបកម្មប្រដាប់អាវុធដោយការអះអាងលោកទាបាញ់នោះទេលោកបន្តថាទំនើបកម្មប្រដាប់អាវុធនៅស្រុកខ្មែរនេះគ្មានប្រទេសណាផ្ដល់ជំនួយក្រៅពីប្រទេសចិននោះទេប្រធានវេទិកាពលរដ្ឋរូបនេះបញ្ជាក់ថាការប្រកាសរបស់លោកទាបាញ់នៅពេលនេះគឺជាការបន្ថែមព័ត៌មានដែលស្ទើរតែអស់ភាពស្រពិចស្រពិលអំពីការសង្ស័យនានានៃទំនាក់ទំនងកងទ័ពរបស់លោកហ៊ុនសែននិងទ័ពចិនទៅហើយគណៈអភិវឌ្ឍមូលដ្ឋានកងទ័ពជើងទឹករៀមចាប់ដើមមិនត្រឹមតែទទួលបានជំនួយគ្រប់យ៉ាងពីចិនហើយបដិសេធកិច្ចសហប្រតិបត្តិការជាមួយសហរដ្ឋអាមេរិកនិងអូស្ត្រាលីនោះទេប៉ុន្តែថែមទាំងបំផ្លាញចោលនៅសមិទ្ធផលមិត្តភាពកងទ័ពនៃប្រទេសទាំងនោះថែមទៀតផងកន្លងមកបរិះខ្លាំងលោកហ៊ុនសែនបានប្រកាសថាប្រទេសកម្ពុជាលែងឲ្យមានការចូលទៅមូលដ្ឋានកងទ័ពជើងទឹករៀមក្នុងខេត្តប្រស័យអនុដែលកន្លងទៅសហរដ្ឋអាមេរិកតែងតែបារម្ភថាអាចជាទីតាំងឈរជើងរបស់ទាហានចិនលោកថាការធ្វើទស្សនកិច្ចខុសពីការចុះធ្វើអធិការកិច្ចឬឆែកឆេរលោកថាកំពង់ផែរៀមមិនមែនជាកន្លែងចោលលួចឬចោលប្លន់នោះទេ
កាលពីខែវិច្ឆិកាកន្លងទៅសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មបន្ថែមលើមន្ត្រីយោធានៃប្រទេសកម្ពុជា2រូបគឺនាយឧត្តមសេនីយ៍ចៅភិរុនដែលមានមុខនីតិជាអគ្គនាយកនៃអគ្គនាយកដ្ឋានសម្ភារៈបច្ចេកទេសនៃក្រសួងការពារជាតិនិងនាយឧត្តមសេនីយ៍នាវីទៀតវិញជាអគ្គមេបញ្ជាការរងកងយោធពលខេមរៈភូមិន្ទនិងជាមេបញ្ជាការកងទ័ពជើងទឹកដោយសារមន្ត្រីទាំងពីររូបនេះបានប្រព្រឹត្តអំពើពុករលួយតាមរយៈគម្រោងនៅមូលដ្ឋានកងទ័ពជើងទឹករៀមក្រសួងហិរញ្ញវត្ថុសហរដ្ឋអាមេរិកក៏ត្រូវបានគេរាយការណ៍ថាខ្លួនកំពុងផ្អឹបឬបង្កកមិនឲ្យប៉ះទ្រព្យសម្បត្តិនិងប្រតិបត្តិការអក្រិតកម្មជាមួយពួកគេជុំវិញការប្រព្រឹត្តអំពើពុករលួយធ្ងន់ធ្ងរក្នុងគម្រោងធ្វើទំនើបកម្មកំពង់ផែកងទ័ពជើងទឹករៀមនេះទាក់ទងនឹងបញ្ហានេះកាលពីថ្ងៃទី11ខែឧសភាឆ្នាំ2022សភាជាន់ខ្ពស់សហរដ្ឋអាមេរិកបានអនុម័តសេចក្តីសម្រេចចិត្តមួយដែលបានកំណត់ឲ្យរាជរដ្ឋាភិបាលកម្ពុជារក្សាអព្យាក្រឹតដោយមានចែងក្នុងរដ្ឋធម្មនុញ្ញរបស់ខ្លួនធម្មនុញ្ញអង្គការសហប្រជាជាតិនិងតាមគោលការណ៍នៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី1991ដើម្បីធានានៅដំណើរការប្រជាធិបតេយ្យនៅប្រទេសកម្ពុជាការគោរពសិទ្ធិមនុស្សនិងការធ្វើឲ្យជាក់លាក់ច្បាស់ពីមូលដ្ឋានជើងទឹករៀមដែលគេសង្ស័យអំពីវត្តមានកងទ័ពចិននៅទីនោះផងដែរក្រុមអ្នកឃ្លាំមើលសង្គមថាការស្នើពីនាយករដ្ឋមន្ត្រីវៀតណាមទៅកាន់នាយករដ្ឋមន្ត្រីខ្មែរឲ្យជួយសម្រួលដល់ជនជាតិវៀតណាមដែលកំពុងរស់នៅក្នុងប្រទេសកម្ពុជាខុសច្បាប់ឲ្យមានសិទ្ធិរៀនសូត្រនិងធ្វើការដោយពលរដ្ឋខ្មែរម្ចាស់ប្រទេសគឺជាការជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងនិងរំលោភអធិបតេយ្យជាតិនៃរាជាណាចក្រកម្ពុជាធ្ងន់ធ្ងរអនុប្រធានវេទិកាពលរដ្ឋលោកម៉ែនណាតបានលើកឡើងក្នុងកម្មវិធី Idea Talk នៃសារព័ត៌មាន The Cambodia Daily កាលពីថ្ងៃទី20ខែកញ្ញាឆ្នាំ2022នេះថាពលរដ្ឋខ្មែរគ្រប់រូបរួមទាំងមន្ត្រីរាជការខ្មែរភាគច្រើនតែងតែព្រួយបារម្ភអំពីអធិបតេយ្យជាតិរបស់ខ្លួនដែលត្រូវបរទេសជិតខាងរំលោភបំពានតាមរយៈនយោបាយប្រជាសាស្ត្រដែលវៀតណាមកំពុងបង្ហូរជនជាតិរបស់ខ្លួនឲ្យមករស់នៅលើទឹកដីប្រទេសកម្ពុជាសប្តាហ៍នេះលោកបន្ថែមថាជារឿងដែលគួរឲ្យសោកស្ដាយណាស់ដែលរាជរដ្ឋាភិបាលខ្មែរដឹកនាំដោយមេដឹកនាំដែលវៀតណាមលើកបន្ទប់យល់ព្រមតាមសំណើនាយករដ្ឋមន្ត្រីវៀតណាមទទួលយកជនជាតិរបស់គេឲ្យមករស់នៅលើទឹកដីរបស់ខ្លួនលោកព្រមានថាមហិច្ឆតារបស់វៀតណាមក្នុងការឈ្លានពានយកទឹកដីប្រទេសកម្ពុជាទោះជារូបភាពឬវិធីសាស្ត្រណាក៏ដោយគឺมันអាចអនុវត្តទៅបានទេប្រសិនបើមានរដ្ឋាភិបាលជារបស់ខ្មែរពិតប្រាកដប៉ុន្តែផ្ទុយទៅវិញមានលោកហ៊ុនសែនជាមេដឹកនាំបានបើកឱកាសឲ្យវៀតណាមឈ្លានពានប្រទេសកម្ពុជាគ្រប់បែបយ៉ាងជាង4ទសវត្សរ៍មកហើយលោកបន្តថាឱកាសដែលលោកហ៊ុនសែនចាប់ផ្ដើមបើកឲ្យវៀតណាមនឹងគឺរាប់ចាប់តាំងពីការចេញសារាចរខុសច្បាប់ឲ្យជនជាតិវៀតណាមមករស់នៅលើទឹកដីប្រទេសកម្ពុជាឆ្នាំ1986និងការបង្កើតសន្ធិសញ្ញាខុសច្បាប់2005ដើម្បីធានាសុពលភាពកិច្ចព្រមព្រៀងខុសច្បាប់នានាដែលគាត់បានលួចចុះហត្ថលេខាជាមួយវៀតណាមនាពេលកន្លងមកអនុប្រធានវេទិកាពលរដ្ឋរូបនេះអះអាងថាដើម្បីលុបបំបាត់នយោបាយប្រជាសាស្ត្រតាមរយៈការបង្ហូរជនជាតិវៀតណាមដោយខុសច្បាប់ចូលមករស់នៅលើទឹកដីប្រទេសកម្ពុជាក្នុងបំណងបន្សាបជាតិខ្មែរសពថ្ងៃបន្សាបជាតិសាសន៍ខ្មែរសពថ្ងៃនេះប្រទេសកម្ពុជាគ្មានជំរឿសណាល្អក្រៅពីលុបចោលរាល់សន្ធិសញ្ញាដែលអស់សុពលភាពក្រោយកិច្ចព្រមព្រៀងក្រុងប៉ារី1991នោះទេនោះទើបប្រទេសកម្ពុជាអាចរកឃើញពន្លឺឯករាជ្យហើយធានាអធិបតេយ្យជាតិនឹងជៀសផុតពីការជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់ខ្លួនពីបរទេសជិតខាងទៅថ្ងៃអនាគតចំណែកសកម្មជនសង្គមលោក Tel Thiland បានលើកឡើងក្នុងកិច្ចពិភាក្សានោះដែរថាប្រសិនបើរាជរដ្ឋាភិបាលកម្ពុជាមិនប្រុងប្រយ័ត្នអំពីការបង្ហូរជនជាតិវៀតណាមចូលមកក្នុងប្រទេសកម្ពុជាទេជាតិសាសន៍ខ្មែរនឹងរងនៅហានិភ័យធ្ងន់ធ្ងរបំផុតខណៈរដ្ឋាភិបាលវៀតណាមនឹងមិនបញ្ឈប់ផែនការបង្ហូរជនជាតិរបស់គេដោយខុសច្បាប់ឲ្យចូលមករស់នៅលើទឹកដីខ្មែរនោះឡើយកាលពីថ្ងៃទី26ខែកុម្ភៈឆ្នាំ1986លោកហ៊ុនសែនបានចុះហត្ថលេខាលើសារាចរណែនាំដើម្បីស្ដីអំពីការអនុវត្តគោលនយោបាយចំពោះអនិកជនវៀតណាមនៅកម្ពុជាដែលតម្រូវឲ្យរដ្ឋាភិបាលខ្មែរផ្ដល់ដីធ្លីទីជម្រកផ្ដល់អត្តសញ្ញាណប័ណ្ណថែរក្សានិងផ្គត់ផ្គង់ឲ្យបានត្រឹមត្រូវហើយសារាចរនេះនៅតែមានសុពលភាពរហូតមកដល់សប្តាហ៍នេះជុំវិញបញ្ហានេះនាយករដ្ឋមន្ត្រីវៀតណាមលោកផាំមិញជិញកាលពីថ្ងៃទី13ខែឧសភាឆ្នាំ2022បានសុំឲ្យលោកហ៊ុនសែនជួយពលរដ្ឋវៀតណាមដែលកំពុងរស់នៅលើទឹកដីប្រទេសកម្ពុជាដោយខុសច្បាប់មកជាការរស់នៅដោយស្របច្បាប់វិញខណៈមេដឹកនាំខ្មែរលោកហ៊ុនសែនមិនបានបដិសេធទៅនឹងសំណើនោះទេក្រសួងមហាផ្ទៃកាលពីចុងខែសីហាឆ្នាំ2022ចេញសេចក្តីជូនដំណឹងស្តីអំពីការផ្ដល់បណ្ណស្នាក់
អាស្រ័យជាអចិន្ត្រៃយ៍ឲ្យជនអន្តោប្រវេសន៍នៅប្រទេសកម្ពុជាស្របពេលដែលគេមើលឃើញថាជនអន្តោប្រវេសន៍ដែលរស់នៅលើទឹកដីប្រទេសកម្ពុជាដោយខុសច្បាប់ច្រើនលើសលប់សប្តាហ៍ថ្ងៃនេះគឺមានតែជនជាតិវៀតណាមតែប៉ុណ្ណោះលោកអ្នកនាងជាទីមេត្រីលោកអ្នកនាងអាចស្វែងរកព័ត៌មានរបស់ The Cambodia Daily ជាភាសាខ្មែរដែលបានផ្សាយនៅលើ Facebook រួចមកហើយបានដោយចូលទៅកាន់គេហទំព័ររបស់យើងតាមអាសយដ្ឋាន www.cambodiadaily.com នៅក្នុងគេហទំព័រនេះលោកអ្នកនាងអាចស្វែងរកព័ត៌មានរបស់ The Cambodia Daily ទាំងភាសាខ្មែរនិងភាសាអង់គ្លេសលោកអ្នកនាងក៏អាចស្វែងរក YouTube របស់យើងតាមអាសយដ្ឋាន www.youtube.com/thecambodiadaily.tm ប្រសិនបើលោកអ្នកនាងយល់ថាសារព័ត៌មានមួយនេះមានប្រយោជន៍ដល់សង្គមសូមលោកអ្នកនាងជួយទ្រទ្រង់ដល់កម្មវិធីផ្សាយរបស់យើងដោយចូលទៅកាន់អាសយដ្ឋាន www.cambodiadaily.com/donate បាទសូមអរគុណលោកអ្នកនាងជាទីមេត្រីតទៅនេះយើងសូមជូនកម្មវិធី Idea Talk ហើយបន្ទាប់ពីកម្មវិធី Idea Talk យើងនឹងជូនព័ត៌មានជាបន្តទៅទៀតសូមស្វាគមន៍លោកអ្នកនាងមកកាន់កម្មវិធី Idea Talk នៃសារព័ត៌មាន The Cambodia Daily រាត្រីនេះវាគ្មិនរបស់យើងគឺអ្នកស្រី Janet Kau Conklin បេក្ខជនចូលឈ្មោះជាសមាជិកក្រុមប្រឹក្សាក្រុង La Palma នៃរដ្ឋ California សហរដ្ឋអាមេរិកអ្នកស្រីនឹងចូលរួមពិភាក្សាលើប្រធានបទស្ដីអំពីការតស៊ូនៃស្ត្រីខ្មែរដំបូងគេក្នុងការប្រឡូកនយោបាយអាមេរិកប្រចាំក្រុង La Palma ក្នុងរដ្ឋ California ប្រសិនបើលោកអ្នកនាងមានសំណួរឬយោបល់សូមសរសេរនៅក្នុងប្រអប់ comment ខាងក្រោមនៃការផ្សាយរបស់យើងតាមអាសយដ្ឋាន www.facebook.com/withoutfearorfavorkh ខ្ញុំសូមជម្រាបសួរអ្នកស្រី Janet Kau Conklin បាទជម្រាបសួរចាបាទសុខសប្បាយជាទេបាទចាសូមអរគុណចាបាទជាកិត្តិយសណាស់ដែលអ្នកស្រីអញ្ជើញចូលរួមក្នុងកម្មវិធី Idea Talk នៅថ្ងៃនេះបាទហើយក៏ជាឱកាសអ្នកស្រីអាចនឹងបញ្យល់អំពីគោលការណ៍នយោបាយហើយនឹងដូចថាការចង់ជ័យជំនះទៅកាន់ជាសមាជិកក្រុមប្រឹក្សាទីក្រុង La Palma ដែរបាទមុននឹងចូលដល់កិច្ចពិភាក្សាខ្ញុំសូមជម្រាបជូនទស្សនិកជនកម្មវិធីយើងថាបន្តិចអំពីជីវប្រវត្តិសង្ខេបរបស់អ្នកស្រីបាទអ្នកស្រីកើតនៅក្នុងប្រទេសលាវនៅឆ្នាំ1970នៅទីក្រុងវៀងច័ន្ទបាទដែលពលរដ្ឋខ្មែរស្ទើរតែគ្រប់គ្នាស្គាល់តាំងពីចំនួនមុនមកបាទអ្នកស្រីមានឪពុកជាជនជាតិខ្មែរហើយម្ដាយជាជនជាតិថៃនៅភាគឦសានបាទអ្នកស្រីបានមករស់នៅសហរដ្ឋអាមេរិកតាំងពីឆ្នាំ1975ក្នុងវ័យប្រហែលជា5ឆ្នាំអ្នកស្រីបានបញ្ចប់បាទបើសិនជាមានខុសត្រង់ណាសូមមេត្តាកែអ្នកស្រីបានបញ្ចប់ថ្នាក់បរិញ្ញាបត្រផ្នែកវិទ្យាសាស្ត្រនយោបាយនិងសេដ្ឋកិច្ចនៅឆ្នាំ1994ប៉ុន្តែអ្នកស្រីបានចាប់យកអាជីពជាអ្នកធ្វើការខាងផ្នែកលក់អចលនទ្រព្យឬគេហៅថា Realtor ក្រោយពីអ្នកស្រីបានទទួលសញ្ញាបត្រខាងផ្នែកនេះនៅឆ្នាំ2001រហូតមកទល់នឹងពេលនេះអ្នកស្រីមានបទពិសោធន៍ខាងផ្នែកលក់អចលនទ្រព្យនេះមានរយៈពេលជាង20ឆ្នាំមកហើយបាទពាក់ព័ន្ធនឹងការចូលប្រឡូកនយោបាយអាមេរិកនេះខ្ញុំបានឃើញថាមានស្ត្រីខ្មែរមួយចំនួនជាសញ្ជាតិអាមេរិកចូលរួមក្នុងឆាកនយោបាយជាបន្តបន្ទាប់តាមស្រុកតាមក្រុងតាមរដ្ឋមួយចំនួនក្នុងរយៈពេលប្រមាណជា20ឆ្នាំចុងក្រោយនេះបាទសំណួរដំបូងរបស់ខ្ញុំចំពោះអ្នកស្រីថាតើមានមូលហេតុអ្វីដែលជំរុញឲ្យលោកស្រីចូលប្រឡូកក្នុងឆាកនយោបាយអាមេរិកនេះបាទចាពួកម៉ាក់ខ្ញុំមិត្តភ័ក្តិស៊ូលីសារ៉ូគាត់អ្នកធ្វើមុនមែនទេគាត់ធ្វើCity Council ខាងស្រុក Long Beach ខ្ញុំជួយគាត់ដែរមើលទៅគាត់នៅស្រុក Long Beach ហើយគាត់នៅ County LA ដល់ពេលហ្នឹងរៀនតាមSulisaro មើលទៅថាចង់ជួយគ្នាយើងចង់ជួយខ្មែរផងចង់ជួយលាវផងព្រោះខ្ញុំកូនកាត់លាវកូនកាត់ខ្មែរហើយចង់ជួយក្រុមហ៊ុនខ្មែរយើងមានច្បាប់បាទចង់ជួយប្រជាពលរដ្ឋក្នុងតំបន់ហ្នឹងឲ្យមានច្បាប់បាទតើបំណងរបស់លោកស្រីចង់ឃើញទីក្រុង La Palma ដែលលោកស្រីរស់នៅហ្នឹងប្រែមុខមាត់យ៉ាងណាវិញឲ្យខុសពីសប្តាហ៍ថ្ងៃហ្នឹងបាទឥឡូវ
ខាង City Council មានមនុស្សកាំងសហើយអត់មានអាស៊ីអត់មានខ្មែរអត់មានលាវបាទខ្ញុំនឹងចង់ជួយថាឲ្យយើងមានuplift គ្នាមានថាខាង Orange County ខាង La Palma ទៅមានខ្មែរផងមានលាវផងមានសាសយើងណាបាទឲ្យមានសាសយើងផងឲ្យស្មើមុខស្មើមាត់នឹងជាផងដែរបាទនៅទីក្រុង La Palma អ្នកស្រីរស់នៅនឹងមានខ្មែរប្រមាណគ្រួសារដែរបាទមើលទៅអត់ច្រើនទេប្រហែលមានតែមកគ្រួសារពីរគ្រួសារហ្នឹងអត់ច្រើនសូមខ្ញុំមួយបាទខ្ញុំបានសិក្សាបន្តិចបន្តួចអំពីទីក្រុង La Palma ហ្នឹងបាទនៅជាប់មាត់សមុទ្រហ្នឹងជាទីក្រុងតូចមួយហើយតាម census ហ្នឹងតាមការជំរឿនប្រជាពលរដ្ឋហ្នឹងនៅឆ្នាំ2022ថាមានតែ 15,332 នេះបាទជាទីក្រុងតូចមួយហើយកៅអីនៅ City Council ហ្នឹងមានប្រមាណដែរបាទមាន5ចាមាន5កៅអីដែរបាទមាន5កៅអីប៉ុន្តែមាន2 position វាបោកប៉ុន្តែ position មួយគេគេថា incumbent អ្នក council member ហើយណាមែនទេតែមានតែកៅអីមួយឯងបាទកៅអីមួយហ្នឹងគឺជាកៅអីដែលអ្នកស្រីកំពុងតែចង់ទៅអង្គុយហ្នឹងហ៎ចាបាទហើយមានអ្នកណាជា challenger ទេឬក៏អត់មានទេមានចាមានខ្ញុំសុំទៅខ្ញុំថាហៅគេកូនក្មេងព្រោះអ្នកនឹងគាត់ប្រុសហើយគាត់អាយុ26ហើយខ្ញុំអាយុ50ជាងបាទខ្ញុំគិតថាគេនឹងអត់សូវមាន life experience business experience បាទហើយដូច្នេះអ្នកស្រីគិតថាអ្នកស្រីមាន experience ច្រើនជាងមានបទពិសោធន៍ច្រើនជាងយុវជនហ្នឹងបើសិនជាគិតតាមអាយុប្រហែលជាទឹកបញ្ចេញពីសាលារៀនចាហើយនៅមួយនិយាយចាស់ grammar បាទគោលនយោបាយបាទខ្ញុំមានស្ថិតិខ្លះដែរប៉ុន្តែខ្ញុំមិនដូចថាយើងមិនមានពេលច្រើនយកមកជម្រាបនៅទីក្រុង La Palma ហ្នឹងមនុស្សអាយុពីប្រមាណទៅប្រមាណមានប្រមាណភាគរយហើយអាស៊ីមានប្រមាណហើយអាមេរិកកាំងស្បែកសមានប្រមាណភាគរយ Hispanic ប្រមាណភាគរយហើយនិងអាមេរិកកាំងស្បែកខ្មៅប្រមាណភាគរយប៉ុន្តែខ្ញុំសូមផ្ដោតរឿងមួយបាទ policy គោលនយោបាយធំៗរបស់អ្នកស្រីមានអ្វីខ្លះបាទអាចរៀបរាប់ដោយសង្ខេបបានទេបាទចាខ្ញុំសូមទៅខ្ញុំចង់និយាយអង់គ្លេសព្រោះនិយាយខ្មែរទៅចេញមក accent ខ្លាំងណាសូមថានិយាយអង់គ្លេស platform ថាមាន unity ចង់ឲ្យក្រុមទាំងអស់គ្នាមកជាមួយគ្នានៅ community transparency មានន័យថាពាក្យអ្នក council member ចង់ធ្វើអីនោះឲ្យ resident ដឹងស្គាល់ផងកុំឲ្យធ្វើនៅកុំឲ្យ hidden agenda ស្ងាត់បាទលាក់បាទស្ងាត់ growth មានន័យថាចង់ឲ្យមាន revenue ពី corporation ឲ្យមាន business time ទៀតហើយម្យ៉ាងទៀត preservation មានន័យថា keep the police department keep our city safe បាទស្ដីថា platform ធំមាន4បាទ unity transparency preservation ហើយ growth បាទ growth preservation អាច interlink ឬថាវាអាច intertwine ឧបមាថាទីក្រុងត្រូវការ develop something តើវា affect ដល់អ្វីដែល preserve នឹងទេបាទបើនិយាយពី preservation វាមាន environment មានអីសពយ៉ាងបាទតើអ្នកគិតយ៉ាងម៉េចចាបាទ you in favor of growth the development economic development ឬមួយក៏ you prefer like preservation like the parks and things like that yes so that's a great question because I was endorsed by the Hubert Humphrey Democratic Club and they asked me the same question I believe that we should have protection for the environment we should have more solar energy more like energy like electric cars electric vehicles electric scooters and bike so that we can protect our environment បាទនៅក្នុង website របស់អ្នកស្រីដែលខ្ញុំមាន print ចេញមកហ្នឹងឃើញថាលោកស្រីបញ្ជាក់ជូនដល់ constituents ថា as your council member I will work hard
every day through management មានអ្វីខ្លះទៅបាទ management មានន័យថាយើងត្រូវចូលជាមួយ community ហើយចង់ជួយ community នឹងមាន more preservation more pride more art more communication and better business allow the city people អ្នកធ្វើការឲ្យ city នឹងគេចាក់សាំងថ្លៃមែនទេ for example I would highly recommend that when we as a city employee put gas in something more affordable than something expensive to financial management and being very careful with our spending but gas price hike I mean it happens occurs everywhere throughout the United States well the price is falling down but don't you think that your city La Palma do you have like your own refinery or like so what happens is this there in our little city you have a gas station that's no name brand the gas may be $4.30 and you have another one that's $5 so if the city people who work for the government wants to put gas we recommend that they put the cheaper gas to save money dollar and cents but okay the second question is about revenue find new sources of local general revenue for the city when you talk about revenue you have to like promote development incentive business incentive things like that attract businessmen and investors exactly what will you do so with my background working in corporate sales and as a business owner myself my own city there's a lot of areas where there's an opportunity to get corporations and developers to open mall bring more business bring more areas where the retail center can come in and create an environment where there's more revenue from businesses as well as a place for people to hang out and spend money locally local business right now we don't have a place where people can come together so they go around to another city and give them business and revenue so my proposition is to work with corporations and developers to create a little plaza create a little retail center for our people to spend money and keep it here okay now would you consider lowering like city taxes as well in order to attract investors developers or businesswomen I think that's very smart because a lot of business owners they hate paying high tax especially in retail because the minimum wages right now is around $17 an hour so in order to incentivize corporation business we have to strategize and negotiate in ways to lower tax or give them compensation or supplement them while they're here because we want to be able to incentivize and motivate corporations to come. Okay. I'd like to ask the question in Khmer in order for our Khmer audience to understand what you are trying to accomplish here in your city and hopefully you will take the lead and younger generation especially female candidates would look up to you as a role model តើសមាជិកក្រុមប្រឹក្សាក្រុងមានអាណត្តិបម្រើពលរដ្ឋរយៈពេលប្រហែលឆ្នាំហើយលោកស្រីនឹងផ្ដើមធ្វើអ្វីដំបូងគេបង្អស់បាទចាខ្ញុំពីដើមដូរ copier ឲ្យ Xerox ដល់ពីហ្នឹង that's my history ចូល real estate ខាងលក់ផ្ទះso my love of working with people and negotiation ជួយមនុស្សខ្ញុំគិតទៅថាជួយមនុស្សទិញផ្ទះហើយលក់ផ្ទះហ្នឹងវាសប្បាយចិត្តថា I'm helping a family and they're realizing the American dream ខាងហ្នឹងខ្ញុំគិតថា the community deserves a lot of things to develop and the kids they need to look up to somebody who is a business owner somebody who is like them hey Leo they need to have a role model where they said I can be somebody if I have a dream to do that and put hard work behind it បាទតើអ្នកស្រីបានទទួលដោយថា endorsement ពីអ្នកនយោបាយអាមេរិកកាំងណាខ្លះដែរមកទល់ពេលនេះបាទ
Yeah, so I have the endorsement of the Orange County Democratic Party, the North Orange County Democratic Party, the Hubert Humphrey Democratic Party, Senator Josh Newman, State Assemblywoman Sharon Quicksilver, the former mayor of La Palma, Keith Nelson, and many other council people like in Cerritos, in Artesia, Sulisaro, many endorsements. Yeah. Yeah, statewide. Okay. តើលោកស្រីសង្ឃឹមថានឹងឈ្នះឆ្នោតទេនៅក្នុងខែវិច្ឆិកា this November. Do you think you will definitely win your city seat? I have hope that I will win because I have strategies to win. I'm doing mailers and I'm going to walk, my neighborhood, knocking on doors. But my core value is inclusiveness. The value of being a Democrat is looking to have inclusiveness and equity, having a seat at the table. But sometimes when you ask me, what do I want? My position is to have equity and equal opportunity to represent our people and to be a role model for the younger Khmer generation, the younger Leo generation, to say, I can strive to be whatever I want to be and have a seat at the table. Right. But if you are going to win this November, the city council seat, how would you divide your time between your work, for the city and your family? I've always been a firm believer of work-life balance between my responsibility of work and my family, and also of serving the community, because when there's time to go and represent the community, we have certain days that we are devoted, and I really want to help shape more pride for my community, as well as spend time with my own family, Haitaka, as well as real estate. They all intertwine. Real estate allows me to work because I make my own hours and I'm my own boss. Okay. That sounds good. Most of us would like to do the same thing, but sometimes we end up having bosses, Yeah. many bosses. Okay. Percentage-wise, put yourself, with the young challenger of yours right now. How many percent do you think you are going to win, the electoral votes in your city? Well, 85, 80%, 90%? I'm optimistic and I'm hopeful that I'll, so to explain the seat, there's 3 people running for 2 seats. If you divide it by 3, I'm hoping to get over 3,500 votes. Right. So I would say 75%. I want to be humble. Okay. Okay. All right. We wish you luck. Okay. One question comes from our viewer and listener. But I'd like to finish my line of questions here. The people in your city, about 4,000 of them are registered Democrat, and about 3,000 Republican. What is your message, the specific message that might, get the support from both parties, regardless of political, views? Absolutely. Well, in our race, because our city is small, we don't have to declare if we're Republican or Democrats. Right. Basically, my position is this. I am a business owner. I have experience, and I have, the maturity of running and working with other people. I've been a manager, been a mentor, and a business owner, so I know what it takes to bring business to our city, as well as how to negotiate and strategize with corporations, because I have that training with Xerox and Canon. So being a business owner and being very experienced and college educated, I can do great things for our city and our community. Okay. All right. We have another question here.
តើហេតុអ្វីអ្នកស្រីតើហេតុអ្វីអ្នកស្រីមនុស្សសំខាន់ៗដែលត្រូវការរកសម្លេងឆ្នោត I'm sorry I don't understand this question here yeah let my colleague ask a question. Yeah, I have one question for you, Miss Janet. I just want to know that. So why are you important to become the city council member? Why you think that you are the one that people should vote for you? So what is the most important for you? Why do I think I'm important, or what is important to me? Right. Why do you think you are? You deserve the vote. Yeah. To be the city council. Yeah. Because I believe that for myself, I've done a lot of community work, a lot of charity work that I've done with the community. I've been a volunteer for my city, so I'm very excited in giving out and giving back to the community because I have a lot of experience in helping with people, and I care. I care a lot about seeing things develop in my city, and I have the know-how and I have the business skills to do that. Okay. I believe I'm the most qualified. You are more qualified than other candidates, basically. Okay. In less than 2 months, in November. So, what is your what do you want your voters to hear the most? I want them to know that, I represent the common people who want to work hard and build a better future for themselves through education, through preservation and perseverance, through believing in yourself, but also giving back to the community and being a good role model. Not just caring about yourself, but also, working with other people collaboratively so that we can build a better future for the resident and our children through responsible spending, through taking care of the environment, through social reform so that we could protect everybody and our future. What is the city council's term? 4 years, 6 years? I believe it's 2. It's very short. 2 years? Just 2 years? Okay. Yeah, and what happens is when I become elected as a council member, I can actually, among my peer, become a mayor. It would be the other council members can vote each other in as a mayor. So that's, something that I hope will be, in the future. I just ask my audience and your audience to help donate to my campaign or support me or volunteer when it comes time to canvassing, the neighborhood and promoting me. Do you have a lot of volunteers to help? So I have a very close friend, Bong Sam and Bong Tavi. They're doing a fundraiser for me. And the Khmer judge is going to be there at their home. And then I have another meet and greet. So we are collecting and getting volunteers who would like to walk with me on my campaign. Fantastic. Yeah. So if anybody wants to get in touch with you, just go to your website, janetforcitycouncil.com. Correct. Yeah. Okay. Well, thank you very much, Janet Kao Conklin, for your time, and we appreciate it. We wish you all the best. សូមអរគុណចា៎ បាទសូមអរគុណសូមជម្រាបលាអ្នកស្រី Janet Kao Conklin បាទជាបេក្ខជនសមាជិកក្រុមប្រឹក្សាក្រុង La Palma រដ្ឋ California នៅក្នុង County Orange County បាទសូមអរគុណហើយសូមជម្រាបលាបាទសូមជូនពរចា៎លោកអ្នកនាងជាទីមេត្រីទស្សនិកជនជាទីមេត្រីតទៅទៀតនេះយើងសូមជូនព័ត៌មានជាតិនិងអន្តរជាតិជាបន្តទៅទៀតបាទមុននឹងជូនព័ត៌មានជាតិនិងអន្តរជាតិបាទក្នុងការសន្ទនាជាមួយអ្នកស្រី Janet Kao Conklin យើងបានជជែកជាភាសាអង់គ្លេសខ្លះដើម្បីសម្រាប់សមាជិកក្នុងទីក្រុងរបស់លោកស្រីដែលជាពលរដ្ឋនិយាយភាសាអង់គ្លេស
តាមលោកស្រីមានប្រសាសន៍ថានៅក្នុងទីក្រុងឡាប៉ាល់ម៉ាដែលនៅជាប់មាត់សមុទ្រទីក្រុងដ៏តូចនោះមិនសូវមានខ្មែរទេមានតែ 2-3 គ្រួសារហើយភាគច្រើនជាអាមេរិកាំងស្បែកសមានអតីតយុទ្ធជនដែលជាដែលចូលនិវត្តន៍ហើយទៅនៅកន្លែងស្ងប់ស្ងាត់នោះបាទហើយមានជនជាតិអាមេរិកាំងស្បែកខ្មៅមានជនជាតិស្ប៉ានីសមានជនជាតិអាស៊ីបន្ទាប់ពីអាមេរិកាំងស្បែកសគឺអាស៊ីបាទអាស៊ីមានកូរ៉េមានចិនមានជនជាតិវៀតណាមមានលាវមានថៃជាដើមបាទអ្នកស្រីយល់ឃើញថាដោយសារទីក្រុងនេះគ្មានជនជាតិអាស៊ីណាមួយនៅក្នុងក្រុមប្រឹក្សាក្រុងដែលនឹងធ្វើសេចក្តីសម្រេចកិច្ចការអ្វីមួយសម្រាប់ទីក្រុងដែលជាផលប្រយោជន៍ដល់មនុស្សទូទៅមានជនជាតិអាស៊ីជាដើមនោះគឺគ្មានទេបានជាអ្នកស្រីសម្រេចចិត្តមកចូលឈ្មោះធ្វើជាបេក្ខជនសមាជិកក្រុមប្រឹក្សាក្រុងឡាប៉ាល់ម៉ានេះបាទហើយអ្នកស្រីមានទស្សនៈហើយនឹងមានគោលការណ៍4យ៉ាងគឺថាធ្វើឲ្យមានឯកភាពសាមគ្គីភាពកុំឲ្យមានការប្រកាន់រើសអើងពូជសាសន៍ជាតិសាសន៍ហើយនឹងធ្វើការត្រូវមានតម្លាភាពពីព្រោះថាជួនកាលកាលណាគ្មានជនជាតិអាស៊ីនៅក្នុងផងទេហ្នឹងក៏យើងអត់ដឹងថាគេធ្វើអ្វីដែរអ្វីត្បិតតែប្រទេសសហរដ្ឋអាមេរិកនេះគេគោរពច្បាប់សឹងតែគ្រប់គ្នាយ៉ាងណាក៏ដោយក៏វានៅមានការខ្វះចន្លោះដូច្នេះអ្នកស្រីគិតថាដើម្បីបម្រើការងារជាប្រយោជន៍ដល់សហគមន៍អាស៊ីគ្នាផងនោះក៏សម្រេចទៅចូលធ្វើជាចូលឈ្មោះធ្វើជាសមាជិកក្រុមប្រឹក្សាគុំទីក្រុងនឹងបាទហើយដោយសារក្រុងនេះមានប្រជាពលរដ្ឋតែ 15,000 នាក់ដូច្នេះជាការងាយស្រួលក្នុងការគ្រប់គ្រងផងដែរមួយទៀតគឺធ្វើយ៉ាងណារបៀបគ្រប់គ្រងគឺសូមឲ្យមានតម្លាភាពកុំចេះតែចាយវាខ្ជះខ្ជាយពីព្រោះទីក្រុងតូចចំណូលក៏តិចក៏ប៉ុន្តែអ្នកស្រីមានគំនិតថានឹងធ្វើយ៉ាងណាឲ្យលើកទឹកចិត្តឲ្យមានការដាក់ទុននៅក្នុងទីក្រុងនោះដោយអនុគ្រោះមិនឲ្យឡើងពន្ធដារឲ្យវិនិយោគទុនទាំងឡាយនោះដាក់ទុនរកស៊ីរកទទួលទានកុំឲ្យយកពន្ធយោដាច្រើនពេកបាទដើម្បីកុំឲ្យយកពន្ធយោដាច្រើនពេកគឺថារដ្ឋអាចកំណត់ការចំណាយកុំឲ្យចំណាយច្រើនពេកទៅយើងមិនសូវខ្វះធនធាននេះជារបៀបគ្រប់គ្រងតាម management ក្បួនខ្នាតដែលអ្នកស្រីមានពិសោធន៍ក្នុងការរកទទួលទានក្នុងនាមជាអ្នកលក់អចលនទ្រព្យបាទហើយមួយវិញទៀតនោះគឺថាធ្វើយ៉ាងណាថែរក្សាកម្លាំងភ្នាក់ងារមានសមត្ថកិច្ចឲ្យដូចថាមានធនធានគ្រប់គ្រាន់ដើម្បីឲ្យធ្វើការងារថែរក្សាសន្តិសុខសុវត្ថិភាពនិងសណ្ដាប់ធ្នាប់សាធារណៈសម្រាប់ប្រជាពលរដ្ឋរស់នៅក្នុងទីក្រុងរបស់អ្នកស្រីបាទសង្ឃឹមថាអ្នកស្រីនឹងអាចជាប់ឆ្នោតក្នុងនាមជាកូនកាត់លាវកាត់ខ្មែរកាត់អាមេរិកាំងនៅសហរដ្ឋអាមេរិកនេះបាទនៅខែវិច្ឆិកាខាងមុខនេះបាទលោកនាងជាទីមេត្រីតទៅទៀតនេះយើងសូមជូនព័ត៌មានជាតិជាបន្តទៅទៀតបាទលោកកឹមសុខាបង្ហាញការងឿងឆ្ងល់ដែលរដ្ឋាភិបាលបើកឲ្យបកភ្លើងទៀនធ្វើសកម្មភាពនយោបាយទោះបីជាដឹងថាបកនេះមានលោកសំរងស៊ីនៅពីក្រោយហើយជាអ្នកដែលតែងតែវាយប្រហាររដ្ឋាភិបាលក៏ដោយការបង្ហាញការងឿងឆ្ងល់នេះគឺក្រោយពីចៅក្រមជំនុំជម្រះលោកអឹមវណ្ណៈបានយកសារលោកសំរងស៊ីដែលបង្ហោះលើទំព័រ Facebook អំពាវនាវឲ្យពលរដ្ឋចូលរួមធ្វើយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅនិងអំពាវនាវឲ្យពលរដ្ឋងើបឡើងដើម្បីផ្ដួលរំលំជនផ្ដាច់ការមកភ្ជាប់ជាមួយករណីរបស់លោកកឹមសុខានៅគណៈមេធាវីរដ្ឋាភិបាលបើកការសួរដេញដោលទៅលើលោកកឹមសុខាថាហេតុអ្វីលោកកឹមសុខានៅតែចាប់ដៃជាមួយលោកសំរងស៊ីនោះសំណួររបស់មេធាវីរដ្ឋាភិបាលនេះធ្វើបន្ទាប់ពីមានការចាក់វីដេអូឃ្លីបករណីលោកសំរងស៊ីថ្លែងនៅក្រៅប្រទេសឲ្យពលរដ្ឋនិងកងកម្លាំងប្រដាប់អាវុធងើបឡើងចូលជាមួយពលរដ្ឋដើម្បីផ្ដួលរំលំរដ្ឋាភិបាលក្រោយពីមានការចោទសួរបែបនេះលោកកឹមសុខាបានប្រាប់ទៅអង្គសវនាការដោយបង្ហាញការងឿងឆ្ងល់ដែលតុលាការចេះតែយកអ្វីដែលលោកសំរងស៊ីនិយាយមកភ្ជាប់ជាមួយនឹងលោកម្ដងហើយម្ដងទៀតទោះបីជាលោកអះអាងថាលោកមិនមានពាក់ព័ន្ធយ៉ាងណាក៏ដោយនោះលោកបញ្ជាក់ថាលោកមិនដែលអំពាវនាវឲ្យកងកម្លាំងបែកកណុងទៅរដ្ឋាភិបាលនិងចង់ផ្ដួលរំលំរដ្ឋាភិបាលឡើយហើយការប្រកាសឲ្យមានអំពើហិង្សាក៏លោកមិនដែលបានធ្វើនោះដែរព្រោះលោកជាមនុស្សអហិង្សា
ចំពោះសំណួរមេធាវីរដ្ឋាភិបាលដែលថាហេតុអ្វីលោកទៅចាប់ដៃជាមួយលោកសំរងស៊ីនោះលោកកឹមសុខាឆ្លើយថាមិនមែនតែរូបលោកទេសូម្បីតែលោកហ៊ុនសែនក៏ទៅចាប់ដៃជាមួយនឹងហូបបាយជាមួយនឹងលោកសំរងស៊ីដែរលោកកឹមសុខាក៏បង្ហាញការងឿងឆ្ងល់នៅពេលដែលរដ្ឋាភិបាលបើកឲ្យគណៈបកភ្លើងទៀនធ្វើសកម្មភាពនយោបាយក៏ក្រឹកក៏ក្រែងទោះបីជាដឹងថាបកនេះមានលោកសំរងស៊ីនៅពីក្រោយយ៉ាងណាក្តីលោកបញ្ជាក់ថារូបលោកប្រកាន់ខ្ជាប់នៅនយោបាយអហិង្សាហើយថាលោកគ្មានបំណងណាមួយចង់ផ្ដួលរំលំរដ្ឋាភិបាលហើយក៏គ្មានការធ្វើបដិវត្តពណ៌ដែរលោកបន្តថាគោលបំណងតែមួយគត់គឺការប្រកួតប្រជែងគ្នាតាមរយៈការបោះឆ្នោតតែប៉ុណ្ណោះការអះអាងរបស់លោកកឹមសុខាធ្វើឡើងដំណើរពេលដែលតុលាការបានព្យាយាមភ្ជាប់លោកទៅនឹងការធ្វើបដិវត្តពណ៌ក្រោយពីបើកសវនកម្មនៅពេញមួយព្រឹកប្រធានក្រុមប្រឹក្សាជំនុំជម្រះលោកកុយសៅប្រកាសបន្តសវនកម្មលើលោកកឹមសុខានៅថ្ងៃទី28ខែកញ្ញាខាងមុខនេះទៀតលោកនាងជាទីមេត្រីយើងបានជម្រាបពីខាងដើមថាយើងនឹងមានអត្ថបទស្ដីអំពីថាតើពលរដ្ឋត្រូវចូលរួមរបៀបណាដើម្បីនឹងធ្វើឲ្យប្រទេសជាតិមាននីតិរដ្ឋពិតប្រាកដនោះបាទដោយសារយើងជួបប្រទះនឹងបញ្ហាបច្ចេកទេសក្នុងការផលិតអត្ថបទរបស់របស់បណ្ឌិតកាហ្វាពីងមេតយើងនឹងចាក់ផ្សាយជូនលោកនាងទស្សនានឹងជូនជ្រាបនៅថ្ងៃស្អែកបាទនៅពេលនេះយើងអខានមិនបានផ្សាយអត្ថបទនេះទេដោយសារបញ្ហាបច្ចេកទេសបាទសូមអធិស្ឋានបាទប្រជាសហគមន៍ជនជាតិដើមភាគតិចភ្នងរស់នៅឃុំក្បាលរមាសស្រុកសេសានខេត្តស្ទឹងត្រែងចោទប្រកាន់ក្រុមហ៊ុនចិន Silgate Investment Company ថាបានលួចចូលទៅកាប់ឈើក្នុងព្រៃសហគមន៍ដែលកំពុងការពារនិងជាព្រៃជំនឿរបស់ពួកគេកាលពីថ្ងៃទី9ខែកញ្ញាឆ្នាំ2022នេះសហគមន៍ជនជាតិភ្នងបានចាប់រថយន្តអារ៉េវដែលកំពុងដឹកឈើចេញពីតំបន់ព្រៃសហគមន៍សម្ដៅទៅក្រុមហ៊ុន Silgate ស្ថិតនៅឃុំក្បាលរមាសស្រុកសេសានខេត្តស្ទឹងត្រែងអ្នកភូមិក្បាលរមាសអ្នកស្រីស្រាំងឡាញ់បានប្រាប់សារព័ត៌មាន Cambodia Daily នៅថ្ងៃទី20ខែកញ្ញាថាក្រុមហ៊ុនចិនមួយនេះកំពុងតែរៀបឲ្យដំណើរការរោងចក្រអាឈើនិងម៉ាស៊ីនអាជ្រៀកឈើជារៀងរាល់ថ្ងៃគ្មានថ្ងៃឈប់សម្រាកនោះឡើយហើយបច្ចុប្បន្នកម្មកររបស់ក្រុមហ៊ុនកំពុងតែលួចចូលទៅកាប់ព្រៃឈើរបស់សហគមន៍ភូមិក្បាលរមាសបន្ទាប់ពីក្រុមហ៊ុនមួយនេះបានកាប់ឈើនៅព្រៃក្រឡាពោះឃុំខ្សាច់ថ្មីហើយដឹកឆ្លងកាត់ទន្លេសេសានឆ្ពោះទៅចូលក្នុងការដ្ឋានរបស់ក្រុមហ៊ុនដើម្បីធ្វើអាជីវកម្មអ្នកស្រីបន្ថែមទៀតថាក្រុមហ៊ុនមានរថយន្តកែច្នៃដឹកឈើមានចំនួនចាប់ពី3ទៅ6គ្រឿងជាមធ្យោបាយដឹកជញ្ជូនឈើចេញពីព្រៃសហគមន៍នានាដែលស្ថិតនៅក្នុងស្រុកសេសានខេត្តស្ទឹងត្រែងដើម្បីអាចជ្រៀកឈើរួចដឹកចេញទៅក្រៅស្ត្រីរូបនេះបានអំពាវនាវឲ្យដល់សមត្ថកិច្ចគ្រប់ជំនាញទាំងអស់ធ្វើយ៉ាងណាទប់ស្កាត់ក្រុមហ៊ុន Silgate កុំឲ្យចូលទៅកាប់បំផ្លាញព្រៃឈើរបស់សហគមន៍ជាបន្តទៅទៀតព្រោះព្រៃសហគមន៍ទាំងនោះជាព្រៃជំនឿរបស់អ្នកភូមិព្រៃសហគមន៍ភូមិក្បាលរមាសមានផ្ទៃដី 7836 ហិកតា សហគមន៍បានស្នើសុំចុះបញ្ជីជាព្រៃអភិរក្សចាប់តាំងពីឆ្នាំ2012រហូតដល់ឆ្នាំ2018ទើបក្រសួងមហាផ្ទៃសម្រេចចុះបញ្ជីជនជាតិដើមភាគតិចរស់នៅតំបន់នោះជាស្វ័យអត្តសញ្ញាណមន្ត្រីសម្របសម្រួលសមាគមអាត់ហុកប្រចាំខេត្តស្ទឹងត្រែងលោកប៊ីវ៉ាន់នីអះអាងថាលោកគ្មានជំនឿទៅលើសមត្ថកិច្ចជំនាញទាំងអស់នោះទេដោយសារលោកសំអាងថានេះមិនមែនជាលើកទី1ទេដែលក្រុមហ៊ុនមួយនេះកាប់ឈើខាងក្រៅចូលដល់ទៅក្នុងក្រុមហ៊ុនសហគមន៍ក៏ធ្លាប់ស្នើទៅមន្ត្រីជំនាញទាំងនោះជាច្រើនលើកច្រើនសារមកហើយដែរដើម្បីទប់ស្កាត់ការកាប់បំផ្លាញប៉ុន្តែពុំឃើញមានចំណាត់ការណាមួយឲ្យល្អប្រសើរនោះទេលោកដាក់ការសង្ស័យថាអាជ្ញាធរនៅតំបន់នោះអាចនឹងជាប់ពាក់ព័ន្ធអំពើពុករលួយទើបមិនហ៊ានបង្ក្រាបក្រុមហ៊ុនមួយនេះលោកបន្ថែមថាការយកឈើពីក្រៅចូលទៅក្នុងក្រុមហ៊ុនវាជារឿងខុសនឹងច្បាប់ជាពិសេសបច្ចុប្បន្នដីសម្បត្តិសេដ្ឋកិច្ចមួយនេះមិនមានឈើត្រូវអាចជ្រៀកធ្វើអាជីវកម្មទៀតនោះទេក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ច Silgate វិនិយោគដាំដំណាំឧស្សាហកម្មកៅស៊ូទទួលសិទ្ធិវិនិយោគបន្តពីក្រុមហ៊ុនអានម៉ារ៉ាឌីកាលពីឆ្នាំ2010នៅលើផ្ទៃដីចំនួនទំហំ 10,000 ហិកតាក្នុងរយៈពេល90ឆ្នាំប្រជាសហគមន៍ជនជាតិដើមភ្នងអះអាងថាវត្តមានក្រុមហ៊ុននេះបានឈូសឆាយព្រៃអភិរក្សអ្នកតារបស់អ្នកភូមិបំផ្លិចបំផ្លាញជំរកសត្វព្រៃធនធានព្រៃឈើធ្វើឲ្យពួកគាត់ពិបាកក្នុងការអាស្រ័យផលដូចជារកឃ្មុំបោចវល្លិខ្វៀលគោក្របីធ្វើចំការវិលជុំរកអនុផលព្រៃឈើបេះបន្លែនិងដងជ័រទឹកជាដើមក្រសួងការងារប្រទេសកម្ពុជាបានកំណត់ជាផ្លូវការ
ស្ដីអំពីការកំណត់ប្រាក់ឈ្នួលអបបរមាសម្រាប់កម្មករនិយោជិតផ្នែកវាយនភ័ណ្ឌកាត់ដេរផលិតស្បែកជើងនិងផលិតផលធ្វើដំណើរនិងកាបូបចំនួន$200សហរដ្ឋអាមេរិកក្នុងមួយខែសម្រាប់ឆ្នាំ2023បន្ទាប់ពីប្រមុខរាជរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែនបន្ថែម$2ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានចេញប្រកាសព័ត៌មាននៅថ្ងៃទី21ខែកញ្ញាឆ្នាំ2022នេះថាចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2023តទៅកម្មករនិយោជិតផ្នែកវាយនភ័ណ្ឌកាត់ដេរផលិតស្បែកជើងនិងផលិតផលធ្វើដំណើរនិងកាបូបដែលពេញសិទ្ធិនឹងមានប្រាក់ឈ្នួលអបបរមាចំនួន$200អាមេរិកក្នុងមួយខែដោយឡែកកម្មករនិយោជិតសាកល្បងនឹងទទួលបានត្រឹមតែ$198សហរដ្ឋអាមេរិកតែប៉ុណ្ណោះប្រពន្ធដដែលអះអាងថាប្រាក់អត្ថប្រយោជន៍ផ្សេងទៀតដែលកម្មករនិយោជិតធ្លាប់ទទួលបានកន្លងមកត្រូវបានរក្សាទុកនៅដដែលមានដូចជាប្រាក់សហុយធ្វើដំណើរនិងស្នាក់នៅចំនួន$7សហរដ្ឋអាមេរិកក្នុងមួយខែនិងប្រាក់រង្វាន់ធ្វើការទៀងទាត់ចំនួន$10សហរដ្ឋអាមេរិកក្នុងមួយខែជាដើមក្រសួងបញ្ជាក់ថាប្រាក់ថ្លៃបាយសម្រាប់ការធ្វើការងារបន្ថែមម៉ោងដោយស្ម័គ្រចិត្តចំនួន$2,000ក្នុងមួយថ្ងៃឬការទទួលទានបាយមួយពេលដោយឥតគិតថ្លៃនិងប្រាក់រង្វាន់អតីតភាពការងារចាប់ពី$2ដល់ទៅ$11អាមេរិកក្នុងមួយខែសម្រាប់កម្មករនិយោជិតដែលបានធ្វើការចាប់ពី2ដល់ទៅ11ឆ្នាំដល់ទី11ជាដើមនិងបន្តទទួលបានដដែលដូច្នេះជាមធ្យមកម្មករនិយោជិតម្នាក់ៗនឹងទទួលបានប្រាក់បៀវត្សយ៉ាងតិចចំនួន$217រហូតដល់$228សហរដ្ឋអាមេរិកឯណោះក្នុងមួយខែនៅថ្ងៃទី21ខែកញ្ញាឆ្នាំ2022នេះក្រុមប្រឹក្សាជាតិប្រាក់ឈ្នួលអបបរមាបានបើកកិច្ចប្រជុំស្ដីអំពីការកំណត់ប្រាក់ឈ្នួលអបបរមាផ្នែកវាយនភ័ណ្ឌកាត់ដេរផលិតផលស្បែកជើងនិងផលិតផលធ្វើដំណើរនិងកាបូបក្នុងនោះភាគីកម្មករនិយោជិតបានកំណត់យកតួលេខចំនួន3ផ្សេងគ្នាគឺតួលេខ$206 $210និង$213សហរដ្ឋអាមេរិកប៉ុន្តែភាគីថៅកែរោងចក្រនិងភាគីរដ្ឋាភិបាលបានកំណត់យកតួលេខ$198សហរដ្ឋអាមេរិកដូចគ្នាប្រពន្ធដដែលបញ្ជាក់ថាកិច្ចប្រជុំនេះបានសម្រេចបោះឆ្នោតដោយសម្ងាត់ក្នុងនោះតួលេខ$198សហរដ្ឋអាមេរិកទទួលបាន46សម្លេងនិង51សម្លេងខណៈលើ51សម្លេងខណៈតួលេខ$213ទទួលបានតែ5សម្លេងប៉ុណ្ណោះដោយឡែកតួលេខផ្សេងទៀតមិនទទួលបានសម្លេងគ្រប់គ្រងនោះទេអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអត់ហុកលោកសឹងសានករណាបានសរសេរលើកណនី Facebook របស់លោកនៅថ្ងៃនេះថាការបង្កើតសហជីពគឺដើម្បីជួយការពារសិទ្ធិនិងជួយរកផលប្រយោជន៍ឲ្យកម្មករនិយោជិតប៉ុន្តែបើមើលលទ្ធផលសម្លេងឆ្នោតគ្រប់គ្រងនៅពេលនេះគឺមានតែ5សម្លេងប៉ុណ្ណោះដែលគិតអំពីប្រយោជន៍របស់កម្មករនិយោជិតស្ដីអំពីប្រាក់ឈ្នួលអបបរមាលើតួលេខ$213សហរដ្ឋអាមេរិកលោកសង្សានករណាត្អូញត្អែថាដោយឡែកសម្លេងដែលគ្រប់គ្រងថៅកែរោងចក្រដែលកំណត់ប្រាក់ឈ្នួលអបបរមា$198សហរដ្ឋអាមេរិកនោះគឺមានរហូតដល់ទៅ46សម្លេងឯណោះក្នុងចំណោមសម្លេងសរុប51នាក់នៃអង្គបោះឆ្នោតដូច្នេះតាមលទ្ធផលនេះអាចបញ្ជាក់ថាតំណាងភាគីកម្មករនិយោជិតដែលជាសហជីពភាគច្រើនការពារផលប្រយោជន៍របស់ថៅកែក្រុមហ៊ុនជាជាងការពារផលប្រយោជន៍របស់កម្មករសប្តាហ៍នេះតែទៅនឹងបញ្ហានេះក្រុមអ្នកសង្កេតការលើកឡើងថាដើម្បីឲ្យកម្មករនិយោជិតបានប្រាក់ឈ្នួលអបបរមាធានាជីវភាពរស់នៅប្រចាំថ្ងៃបានល្អសមរម្យទាល់តែពួកគេអាចទទួលបានប្រាក់ឈ្នួលគោលយ៉ាងហោចណាស់ចំនួន$250ក្នុងមួយខែក្នុងនោះរាជរដ្ឋាភិបាលក៏ត្រូវទប់ស្កាត់ការឡើងថ្លៃទំនិញលើទីផ្សារថែមទៀតដូចជាការឡើងថ្លៃសាំងដូចពេលនេះជាដើមលោកនាងជាទីមេត្រីជាបន្តទៅទៀតនេះសូមជូនព័ត៌មានអន្តរជាតិកិច្ចប្រជុំនៃមហាសន្និបាតអង្គការសហប្រជាជាតិចាប់ផ្ដើមចូលដល់ចំណុចក្តៅហើយនៅពេលនេះជាមួយនឹងការថ្លែងរបស់មេដឹកនាំដែលមានឥទ្ធិពលវាយប្រហារនិងចំអកឲ្យរបបដឹកនាំនៅរុស្ស៊ីដែលបរិះខ្លាំងផុតលេខវ្លាឌីមៀពូទីនជាអ្នកកាន់ផែនទីសង្គ្រាមឈ្លានពានប្រទេសអ៊ុយក្រែនពីបរិយាញូវយ៉កនៅពេលនេះអ្នកសារព័ត៌មាននិងស្ថាប័នសារព័ត៌មានល្បីៗកំពុងប្រមូលនិងចងក្រងសម្រង់នៃការថ្លែងសាររបស់មេដឹកនាំអំពីសង្គ្រាមនៃរបស់ប្រធានាធិបតីវ្លាឌីមៀពូទីននៅអ៊ុយក្រែននៅក្នុងសាលមហាសន្និបាតគេសង្កេតឃើញអធិការបតីអាល្លឺម៉ង់អូឡាហ្វស៊ុលផ្ដើមវាយប្រហារលើលោកពូទីនមុនគេលោកនិយាយថាប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីននឹងមិនបោះបង់ចោលមហិច្ឆតាចក្រពត្តិនិយមរបស់លោកឡើយ
តែលោកចំអកថាលោកពូទីនត្រូវទទួលស្គាល់ថាលោកពុំអាចទទួលជ័យជំនះក្នុងសង្គ្រាមនៅអ៊ុយក្រែននោះបានឡើយនេះបើតាមការចេញផ្សាយដោយភ្នាក់ងារព័ត៌មាន Reuters នៅថ្ងៃពុធទី21ខែកញ្ញានេះសាររបស់លោកអធិការបតីអាល្លឺម៉ង់ទៅកាន់មហាសន្និបាតអង្គការសហប្រជាជាតិនៅថ្ងៃអង្គារទី20ខែកញ្ញាជាថ្ងៃបើកឆាកនៃវេទិកាពិភពលោកនេះលោក Olaf Scholz បានបញ្ជាក់ដូចនេះថានេះហើយគឺជាមូលហេតុដែលយើងទាំងអស់គ្នាមិនទទួលយកផែនការសន្តិភាពណាមួយដែលគូសវាសដោយរុស្ស៊ីដាច់ខាតនេះហើយក៏ជាមូលហេតុមួយដែលអ៊ុយក្រែនចាំបាច់ត្រូវតែបន្តមានសមត្ថភាពទប់ទល់ការវាយប្រហារពីរុស្ស៊ីលោក Olaf Scholz បានបន្តថាការវិលមកវិញនៃគំនិតចក្រពត្តិនិយមតាមរយៈសង្គ្រាមដែលលោកពូទីនជាអ្នកកាន់ផែនទីនៃសង្គ្រាមឈ្លានពានប្រទេសអ៊ុយក្រែនគឺមិនមែនគ្រាន់តែជាគ្រោះមហន្តរាយចំពោះតំបន់អឺរ៉ុបប៉ុណ្ណោះទេប៉ុន្តែគឺចំពោះសន្តិភាពពិភពលោកទៀតផងដែលលោកពូទីនកំពុងប្រើហេតុផលគោលការណ៍សុខសន្តិភាពនិងសន្តិភាពពិភពលោកដើម្បីបំពេញមហិច្ឆតាចក្រពត្តិរបស់ខ្លួនអធិការបតីអាល្លឺម៉ង់រូបនេះបានអំពាវនាវឲ្យអង្គការសហប្រជាជាតិការពារសន្តិភាពអន្តរជាតិពីជនទាំងឡាយណាដែលចង់បានពិភពលោកមួយនេះឈរលើគោលការណ៍ដែលថាអ្នកខ្លាំងត្រួតត្រាអ្នកខ្សោយក្រោមម្លេះការថារៀបចំសន្តិភាពពិភពលោកក្រៅពីការវាយចំអកដោយលោកពូទីនពីលោក Olaf Scholz ថ្លែងប្រាប់អង្គសន្និបាតប្រទេសរបស់លោកនឹងធ្វើជាម្ចាស់ផ្ទះរៀបចំទទួលសន្និសីទអន្តរជាតិមួយស្ដីអំពីការស្ថាបនាអ៊ុយក្រែនឡើងវិញនៅថ្ងៃទី25ខែតុលាឆ្នាំ2022នេះនាទីក្រុងបែកឡាំងជាមួយគ្នានេះនាយករដ្ឋមន្ត្រីជប៉ុន Fumio Kishida បានថ្លែងទៅកាន់មហាសន្និបាតថាពិភពលោកកំពុងធ្វើដំណើរទៅរកគ្រោះថ្នាក់ដ៏ធ្ងន់ធ្ងរដោយសារតែរបបនៅទីក្រុងមូស្គូជាអ្នកបំបែកនិងបំផ្លាញសន្តិភាពពិភពលោកលោករិះគន់ថាប្រទេសមួយនេះជាសមាជិកអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខបែរជាអ្នកបង្កអសន្តិសុខពិភពលោកទៅវិញលោកបន្តថាអំពើឈ្លានពានរបស់រុស្ស៊ីវាពិតណាស់បានរំលោភលើធម្មនុញ្ញអង្គការសហប្រជាជាតិដែលមិនត្រូវអត់ឱននោះទេលោកនាយករដ្ឋមន្ត្រីជប៉ុន Fumio Kishida បានទទូចឲ្យមានការកែតម្រង់ស្ថាប័នមួយនេះជាបន្ទាន់ចំណែកប្រធានាធិបតីបារាំង Emmanuel Macron បើទោះជាលោកមិនទាន់ដល់វេនឡើងថ្លែងទៅកាន់មហាសន្និបាតក៏ដោយតែលោកបានវាយប្រហារលោកពូទីនហើយគណៈលោកត្រូវបានអ្នកសារព័ត៌មានចោទសួរអំពីសង្គ្រាមនៅអ៊ុយក្រែនលោកបានថ្លែងថាផែនការមួយទៀតរបស់លោកពូទីនបញ្ជាឲ្យអាជ្ញាធរនៅក្នុងតំបន់ដែលរុស្ស៊ីវាយកាន់កាប់បានពីអ៊ុយក្រែននោះជាល្បែងល្បិចថ្មីក៏ដោយតែវានៅតែជារឿងមិនចម្លែកលោក Macron ថ្លែងដូចនេះក៏ដើរសម្ដៅទៅកាន់សាលមហាសន្និបាតការថ្លែងដ៏ខ្លីរបស់លោក Macron ទៅកាន់អ្នកសារព័ត៌មានទំនងលោកចង់និយាយឲ្យបានច្រើនទៅកាន់មហាសន្និបាតនៅខាងក្រៅសាលមហាសន្និបាតអ្នកសារព័ត៌មានជាច្រើនបានចោមរោមចោទសួរលោករដ្ឋមន្ត្រីប្រទេសអ៊ុយក្រែន Dmytro Kuleba អ្នកសារព័ត៌មានបានសួរអំពីរបបក្រុងមូស្គូបញ្ជាឲ្យបោះឆ្នោតផ្ដាច់ខ្លួននៅក្នុងតំបន់ចំនួន4នៅភាគខាងកើតនិងខាងត្បូងប្រទេសតំបន់ទាំង4នេះមិនទាន់ត្រូវបានកងទ័ពរុស្ស៊ីវាយកាន់កាប់បានទាំងស្រុងក៏ដោយក៏ក្រុងមូស្គូរៀបចំការបោះឆ្នោតប្រជាមតិនៅរវាងថ្ងៃទី23ដល់ថ្ងៃទី27ខែកញ្ញានេះតំបន់4នោះមានតំបន់ Luhansk និង Donetsk ដែលនៅតំបន់ Donbas ភាគខាងកើតនិងពីរទៀតគឺតំបន់ Zaporizhzhia និង Kherson នៅភាគខាងត្បូងលោករដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនថ្លែងប្រាប់អ្នកសារព័ត៌មានថារុស្ស៊ីអាចធ្វើអ្វីក៏បានដែរដោយឲ្យតែគេចង់ធ្វើប៉ុន្តែមិនអាចធ្វើឲ្យអ៊ុយក្រែនប្រែប្រួលចិត្តលែងប្រឆាំងនោះគឺទៅពុំរួចទេលោកបន្តថាដែនដីណាក៏នៅតែជាដែនដីរបស់អ៊ុយក្រែនអ្នកសង្កេតការណ៍និងអ្នកសារព័ត៌មានកំពុងតាមដានយ៉ាងខ្លាំងនៅសេចក្តីថ្លែងការណ៍របស់មេដឹកនាំល្បីៗនិងមានឥទ្ធិពលជាពិសេសមេដឹកនាំដែលហ៊ានបញ្ចេញមតិប្រឆាំងនឹងរុស្ស៊ីលើកងទ័ពឈ្លានពានអ៊ុយក្រែនចំពោះមេដឹកនាំប្រទេសមួយចំនួនអាចនឹងមានការចាប់អារម្មណ៍របស់អ្នកសង្កេតការណ៍ឬអ្នកសារព័ត៌មាននោះទេបើមេដឹកនាំនោះឡើងថ្លែងការពាររុស្ស៊ីឬការពារប្រទេសចិនមេដឹកនាំប្រភេទនេះត្រូវបានគេមើលឃើញថាមានវត្តមានក្នុងមហាសន្និបាតអង្គការសហប្រជាជាតិរៀងរាល់ឆ្នាំគឺគ្រាន់តែមកបង្ហាញអាណត្តិរបស់ខ្លួនជានាយករដ្ឋមន្ត្រីឬក៏ជាប្រធានាធិបតីតែប៉ុណ្ណោះមេដឹកនាំប្រភេទនេះសូម្បីតែនិយាយការពារផលប្រយោជន៍របស់ប្រទេសខ្លួនឯងនិងប្រជាជនខ្លួនឯងសឹងតែនិយាយមិនចេញផងហើយបើនិយាយពីជើងថ្លែងការពារតែអំណាចរបស់ខ្លួនប៉ុណ្ណោះចំពោះមហាសន្និបាតឆ្នាំនេះដែលប្រព្រឹត្តផ្ទាល់ពុំដោយកាលពី2ឆ្នាំដោយសារតែពិភពលោកធ្លាក់ក្នុងវិបត្តិ COVID មេដឹកនាំទាំងអស់ត្រូវស្នើឲ្យឡើងថ្លែងផ្ទាល់លើកលែងតែប្រធានាធិបតីអ៊ុយក្រែនម្នាក់គត់ត្រូវអនុញ្ញាតឲ្យថ្លែងតាមវីដេអូពីប្រទេសអ៊ុយក្រែន
សម្រាប់លោក Vladimir Putin ប្រធានាធិបតីរុស្ស៊ីនិងប្រធានាធិបតីចិននឹងពុំមានវត្តមាននោះទេមេដឹកនាំទាំងពីរនេះដែលបានជួបគ្នាកាលពីពេលថ្មីនៅប្រទេសអ៊ុស្បេគីស្ថានបានសន្យារួមគ្នាថាត្រូវជួយគ្នាពង្រឹងសណ្ដាប់ធ្នាប់ពិភពលោកនិងសន្តិភាពពិភពលោកប្រឆាំងនឹងអ្នកបំផ្លាញលោកដែលមានសហរដ្ឋអាមេរិកជាមេខ្លោងអ្នកសង្កេតការណ៍ចោទសួរថាបើមេដឹកនាំទាំងពីរជាអ្នកកសាងសន្តិភាពពិភពលោកម្ដេចមិនមកថ្លែងនិងបង្ហាញទស្សនៈរបស់ខ្លួននៅចំពោះមុខមេដឹកនាំប្រទេសជាសមាជិកអង្គការសហប្រជាជាតិដែលមានចំនួន193ប្រទេសលោកអ្នកនាងជាទីមេត្រីព័ត៌មានជាតិនិងអន្តរជាតិនៅពេលនេះចប់តែប៉ុណ្ណេះយើងខ្ញុំសូមអរគុណលោកអ្នកនាងដែលបានខិតខំចំណាយពេលវេលាតាមដានស្ដាប់និងទស្សនាកម្មវិធីផ្សាយសារព័ត៌មាន The Cambodia Daily តាមបណ្ដាញសង្គម Facebook ហើយយើងនឹងវិលមកជួបលោកអ្នកនាងទៀតនៅថ្ងៃស្អែកប្រសិនបើលោកអ្នកនាងមានសំណួរឬយោបល់សូមសរសេរទៅកាន់កម្មវិធីផ្សាយរបស់យើងតាមអាស័យដ្ឋាន www.facebook.com/withoutfearorfavorkh សូមជូនពរលោកអ្នកនាងឲ្យបានប្រកបដោយសេចក្តីសុខសេចក្តីចម្រើនគ្រប់ទិវារាត្រីក្នុងឱកាសបុណ្យភ្ជុំបិណ្ឌសូមអរគុណសូមជម្រាបលា